សូមថ្វាយបង្គំព្រះរតនត្រ័យសូមថ្វាយបង្គំព្រះថេរៈគ្រប់អង្គគ្រប់ទីកន្លែងសម្រាប់ពុទ្ធញាតិញោមប្រុសស្រីគ្រប់រូបគណៈពេលនេះធម្មភាពខ្ញុំកណ្ដាកំពុងឋិតនៅវត្តពុទ្ធធិរាមទីក្រុងឆាឡុតនៅណតខាឡាញណាសហរដ្ឋអាមេរិកយំវិញសម្រាប់នៅវត្តឆាឡុតនេះក៏ចេញពីទីក្រុងយូយ៉កមកឈ្មោះមកកាន់ទីនេះដោយសារស្អែកនេះមានកម្មវិធីស្អែកខណ្ឌស្អែកខណ្ឌស្អែកមួយមានន័យថាថ្ងៃទី23 24 25 26ហ្នឹងហើយ24 25 26រយៈពេល3ថ្ងៃខាងមុខនេះនៅវត្តវិបស្សនារាមវត្តព្រះអង្គធំនៅខាងសៅខាឡាញ់ណាប៉ុន្តែមិនឆ្ងាយពីវត្តឆាឡុតទៅទេពីវត្តឆាឡុតទៅតែ2ម៉ោងអីដល់ហ្នឹងហើយនឹងមានកម្មវិធីវិសាខបូជានៅទីនោះដែលរៀបចំដោយពុទ្ធកសមាគមប្រសង់ខ្មែរនៅក្នុងទឹកដីសហរដ្ឋអាមេរិកបានយកទីតាំងមួយឆ្នាំមួយទីតាំងមួយឆ្នាំមួយទីតាំងមានន័យថាបដូរវេនគ្នាតាមវត្តខ្មែរយើងដែលនៅលើទឹកដីសហរដ្ឋអាមេរិកនេះបង្ហាញពីការសាមគ្គីរួមរងគ្នារវាងប្រសង់ខ្មែរនិងប្រសង់ខ្មែរពុទ្ធបរិស័ទខ្មែរនិងពុទ្ធបរិស័ទខ្មែរយើងហើយព្រឹកនេះព្រលឹមប៉ុណ្ណាព្រឹកព្រលឹមនៅតំបន់នេះមានសភាពស្ងប់ស្ងាត់ល្អដោយសារព្រឹកដោយសារព្រឹកព្រលឹមខ្ញុំកណ្ដាលអាត្មានឹងភ្ញាក់តាំងពីម៉ោង4នៅអាមេរិកហ្នឹងឥឡូវម៉ោង6ជាងហ្នឹង6ជាងអញ្ចឹងក៏និមន្តទេសចរមើលទេសភាពវត្តហ្នឹងហើយនៅវត្តនៅប្រទេសសហរដ្ឋអាមេរិកនេះវត្តខ្មែរយើងមានច្រើនដែរហើយនៅស្ទើរតែគ្រប់រដ្ឋទាំងអស់បងហើយយើងឃើញនៅជុំវិញវត្តនេះមានដើមឈើធំធំបងយើងមានការចាប់អារម្មណ៍លើបរិស្ថានបរិស្ថានការទុកដាក់សំរាមការវេចខ្ចប់សំរាមហើយការសម្អាតអនាម័យអាចថាការរស់នៅរបស់ប្រសង់និងបងប្អូនប្រជាពលរដ្ឋនៅស្រុកនេះគឺមានការយកចិត្តទុកដាក់ជាមួយកិច្ចការបរិស្ថាននឹងបានជាធ្វើឲ្យបរិស្ថាននៅគ្រប់ទីកន្លែងដែលភាគច្រើនលើសលប់ដែលយើងទៅឃើញគឺថាមានការ
រៀបចំហើយវត្តអារាមក៏តែងមានចំណតរថយន្តបាទចំណតរថយន្តតូចធំអីនេះគឺតែងមានការរៀបចំតាមទីធ្លាតាមទីដីនៃវត្តវត្តតូចក៏ចំណតតូចទៅវត្តធំក៏ចំណតធំសហគមន៍ខ្មែរនៅម្ដុំឆាឡុតនេះក៏មានប្រជាពលរដ្ឋខ្មែរយើងរស់នៅច្រើនដែរមានកម្មវិធីសំខាន់សំខាន់ដែលជាកម្មវិធីប្រពៃណីជាតិដូចចូលឆ្នាំជុំបិណ្ឌអីនោះគឺថាមានប្រជាពលរដ្ឋជើញមកច្រើនផងច្រើននេះខ្ញុំប្រកាសអាត្មាភាពប្រណែឡាយឲ្យញាតិញោមពុទ្ធបរិស័ទបានឃើញពីទេសភាពទូទៅនៅក្នុងវត្តពុទ្ធារាមហើយវត្តឆាឡុតនៅរដ្ឋខាឡាញណាហើយថ្មសម្រាប់នៅទីនេះមួយយប់រួចហើយហើយអាចមួយយប់ទៀតក៏មិនដឹងបានបន្តដំណើរទៅកន្លែងកម្មវិធីវិសាខកម្ពុជាតែម្ដងបងនេះសាលាឆាន់ហើយនឹងកត់ប្រសង់គង់នៅហើយខាងនេះគឺព្រះវិហារព្រះវិហារហ្នឹងហើយព្រះវិហារតូចច្រឡឹងល្មមបងហើយខាងនេះគឺ playground សម្រាប់ក្មេងលេងសម្រាប់ពុទ្ធបរិស័ទចតឡានចតអីហ្នឹងអាចចតបានហើយខាងក្រោមនោះទៀតមានកុដិប្រសង់បងនឹងខ្ញុំប្រកាន់អាត្មាសូមឡាយបង្ហាញតែប៉ុណ្្នឹងបងណាដូចថាព្រឹកព្រលឹមចឹងប្រសង់លោកមិនតាន់បានតានគ្រប់អង្គទេហើយតែទៀតនឹងដល់ម៉ោងទទួលនៅចង្ហាន់ពេលព្រឹកនៅទីនេះបងចឹងសូមពុទ្ធបរិស័ទកាលណានៅស្រុកខ្មែរអត់ឃើញថ្ងៃនេះបនវិសាខកម្ពុជាធំណាស់នៅគ្រប់ទីកន្លែងនៅក្នុងប្រទេសកម្ពុជារបស់យើងហើយនឹងនៅក្រៅប្រទេសហ្នឹងក៏វត្តខ្លះធ្វើចំថ្ងៃនឹងដែរហើយសម្រាប់វត្តប្រាសាទស្រះកដាខ្ចាស់និងវត្តធម្មវិលង្ការាមព្រំព្រះក៏ប្រព្រឹត្តធ្វើដូចគ្នាបានបាត់ម្ចាស់វត្តអត់ឃើញតែលោកញាតិញោមឆ្ងល់ទៅទៅណាមកណៃទៅបង្ហាញខ្លួនឯងគឺកំពុងនៅទឹកដីសហរដ្ឋអាមេរិកកាលពីថ្ងៃម្សិលមួយថ្ងៃទី20ឧសភា2024បានចូលរួមវិសា UN នៅទីស្នាក់ការអង្គការសហជីវជាតិហើយថ្ងៃនេះញោមបានមកឆ្លុតហើយស្អែកខាងស្អែកខាងស្អែកមួយចាប់ពីថ្ងៃទី24 25 26នឹងបន្តចូលរួមបនវិសាខកម្ពុជាសម្រាប់ពុទ្ធិកសមាគមប្រសង់ខ្មែរនៅសហរដ្ឋអាមេរិកដែលប្រពំធំនៅវត្តវិបស្សនារាមហើយវត្តព្រះអង្គធំនៅសាវខាឡាញ់ណាបងចឹងសូមពុទ្ធបរិស័ទទាំងអស់បានព្រេចអរជ្រះថ្លាអនុមោទនាបនឲ្យបានគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនា